កនេះបាទយើងមានការចូលរួមពីតាក់ស៊ីបាទដែលជាតារាកំ pl ែងដែលមានឈ្មោះសំលេងនៅក្នុងប្រទេសកម្ពុជារបស់យើងហើយតាក់ស៊ីបាទគឺបានសម្រេចចិត្តបាទបញ្ឈប់បាទការរស់នៅក្នុងនាមជាមនុស្សលោកធម្មតាបាទថាយើងថាក្នុងនាមជាមនុស្សលោកក្នុងនាមជាមនុស្សធម្មតាសម្រេចចិត្តចូលទៅខាងផ្លូវព្រះធម៌ចា៎បាទដល់ពេលអញ្ចឹងសូម្បីតែបងខ្លួនឯងដូចពិបាកមានប្រារម្ភដែរព្រោះថាធម្មតាយើងជាប្រុសដែលមានប្រពន្ធមានកូនហើយហើយខ្ញុំនៅម្នាក់ឯងមែនប៉ុន្តែអារម្មណ៍ខ្ញុំនៅនឹកដល់ប្អូនដល់ក្មួយអញ្ចឹងតែហេតុអីបានតាក់ស៊ីសម្រេចចិត្តយកផ្លូវព្រះធម៌សុខចិត្តលះបង់ប្រពន្ធកូនបាទសូមជួយបញ្ជាក់ពីអារម្មណ៍ពិតប្រទេសសង្ឃជនទាំងនៅតាមគេឋានទាំងនៅទីនេះធ្លាប់បានមើលសារព័ត៌មានអីសភាតែអត់ទាន់ធ្លាប់ឮសម្ដីពិតតាមរយៈកញ្ចក់ទូរទស្សន៍តែនេះសូមបញ្ជាក់ឲ្យផ្ទាល់ថាពិតមែនឬយ៉ាងណាហើយមូលហេតុអីសូមចេញបាទអរគុណច្រើនខ្ញុំបាទមុនដំបូងក៏សូមគោរពដល់បងធីកបាទអរគុណបាទបាទបាទទាំងប្អូនស្រីបាទមុខភ្លេចហើយរ៉ូឡាអូរ៉ូឡាចាបាទមិនសូវគលៀកសពុតឆៃកុំសូវងាកទៅក្រុមបាទយើងទៅទៅបោះផងភ្នែកថាមើលបងឯងក៏តែអាកតុយភ្នែកឌៀងតែកន្លែងឆៃគេតែចំណាំមើលឲ្យតែមានយើងអត់ចង់មើលតែវាចេះឌៀងទៀងទៅបងទៀងបាទចឹងគេហៅថាមុននឹងទៅវាចេះកម្មទៀងយើងអត់អាចថាអាច cancel អីទេមើលទៅអត់ទេមើលតែបាទសុំជម្រាបនឹងជូនដំណឹងដល់បងប្អូនពុកម៉ែដែលកំពុងតាមដាននៅទីនេះក្តីក៏តាមដានតាមកែឋានហើយនៅក្រៅប្រទេសក្នុងប្រទេសបាទបាទបងប្អូនខ្លះគាត់ចេះឆ្ងល់ថាអឺឮតែផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតតាមទស្សនាវដ្តីផ្សេងផ្សេងអត់ទាន់បានឃើញផ្ទាល់ឮផ្ទាល់បាទឥឡូវឮផ្ទាល់ហើយគឺថាខ្ញុំបាទទៅសាងប្រភ្នោះពិតប្រកបមែនបាទមូលហេតុអីអូនមិនសម្រេចចិត្តបែបនេះបាទមូលហេតុទី1គេហៅថាយើងមាននិស័យនឹងព្រះអត់មានការបខិតបខំឬក៏បំណងអីផ្សេងទេអត់ទេសម្ពាធអីចាបាទទី1អត់មានសម្ពាធទេក្នុងរង្វង់ការងារគឺទៅរលូនបាទរលូនការងារធម្មតាបាទបាទមិនលូនទេណាបាទបាទបាទចាបាទគេហៅថាដំណើរការដោយជោគជ័យបាទមិត្តរួមក្រុមក្រុមទាំងអីអីហ្នឹងគឺស្រឡាញ់គ្នារាប់អានដូចបងប្អូនចឹងបាទបាទទី2ក្នុងរង្វង់គ្រួសារគឺអត់មានបញ្ហាអីទេធម្មតាការស្រឡាញ់រាប់អានរាក់ទាក់កូនចៅប្តីប្រពន្ធឪពុកម្តាយហ្នឹងធម្មតាបាទក៏ប៉ុន្តែវាជានិស្ស័យបាទគេហៅថាមនុស្សយើងតែងចាស់ចាស់ហៅថាអូអ្នកនេះនិស្ស័យខ្ពស់ណោះបាទបាទបានទៅអាយអាដាមទៅធ្វើអុកញ៉ាបាទនិស្ស័យអ្នកនេះទៅខាងនេះអញ្ចឹងទៅអញ្ចឹងដល់ពេលវេលាគេហៅថាមនុស្សមាននិស្ស័យផ្សេងផ្សេងគ្នាកាត់អូននេះនិស្ស័យដែលចង់សាងភ្នំយូរនៅឬក៏ទៅបកកើតមានទេថ្មីថ្មីហ្នឹងបាទគឺថាតាំងពីដែលខ្ញុំឆ្នាំតមិញអូឆ្នាំតមិញណាបាទឆ្នាំតមិញដែលខ្ញុំទៅភ្នំគូលែនបាទទី1មុនដបងបងអស់ខ្ញុំចេះស្ដាប់ធម៌បាទចេះស្ដាប់ធម៌បាទខ្ញុំស្ដាប់លោកទេចាតាមវិសុលោកអក្យបណ្ឌិតបុត្រស្វងបាទបាទលោកគ្រូគូសុភាពឬក៏ស្ដាប់យូរទៅមានអារម្មណ៍ថាដូចស្ងប់សុខអារម្មណ៍បាទគេហៅថាពេលស្ដាប់យូរយូរទៅយើងយល់បាទយល់ពីផ្លូវពធម៌បាទពិចារណាខ្លួនឯងយើងគិតទៅវាមែនបាទបាទមនុស្សយើងគេហៅថាមាននិស្ស័យផ្សេងដល់ពេលវេលាវាត្រូវហើយណាដល់ពេលវេលាត្រូវបាទពេលវេលាដល់អញ្ចឹងទៅពិចារណាថាអឺមែនមនុស្សយើងគេហៅថារោមិនចេះគ្រប់បាទអញ្ចឹងបានថាគិតថាបួសនេះបួសរហូតមកអត់សឹកមកវិញទេឬយ៉ាងម៉េចបាទសុំជម្រាបថាអស់និស្ស័យនឹងព្រះ
បាទបាទມັນកំណត់ពេលហើយក៏ມັນថាអូអស់មួយជីវិតអីទេយើងអត់យើងអត់សន្មតទេប៉ុន្តែគាត់ថាពេលនេះគឺមិនគិតអីច្រើនទេគឺស្រឡាញ់ចង់ទៅបួសតែម្ដងបាទបាទអញ្ចឹងថ្ងៃក្រោយយ៉ាងណាអនាគតយ៉ាងណាក៏មិនទាន់បានដឹងដែរប៉ុន្តែអ្វីដែលគិតថាទៅបួសដល់មិនខ្វល់អនុញ្ញាតឲ្យប្រពន្ធយកប្តីទៀតមែនទេអឺតែតាមការសភានៅក្នុងកសែតបាទយើងມັນគេហៅថាបើកចំហឲ្យយោទេអាហ្នឹងស្រាច់លើឧបនិស្ស័យបាទបាទនិស្ស័យបាទប៉ុន្តែបើយកទៅប្រកាន់ដែរណាពេលយើងទៅបួសហើយណាបាទបាទបាទព្រោះថាទៅសាងព្រោះហើយតែឡៃនេះគិតដល់ប្រពន្ធកូនយើងបាក់ធោះបាទដាច់ធោះយើងអារម្មណ៍អត់ស្ងប់ទេបាទអញ្ចឹងអ្វីដែលជាពាក្យចេញពីមាត់របស់តាក់ស៊ីគឺមិនប្រកាសថាខ្លួនប៉ុន្តែគាត់អនុញ្ញាតថាបើសិនជាប្រពន្ធបាទចង់បានគ្រួសារផ្សេងទៀតក្នុងកំឡុងពេលទៅបួសនេះក៏យកទៅយកទៅណាមិនថាឯងត្រូវតែចាំខ្ញុំថ្ងៃខ្ញុំសឹកមកវិញណាហើយខ្ញុំទៅមកខ្ញុំចេះស្រោចទឹកឲ្យខ្ញុំមកវិញឯងអត់ទេណាអត់ទេបាទនេះគឺព្រោះមានពាក្យខ្លះគេជួយចិត្តលេងទៅបួសសំលុយការប្រពន្ធហ្នឹងណាគេនិយាយលេងណាបាទការពិតផ្លូវប្រធមមិនមែនជាការលេងសើចក៏មិនមែនជាការជ្រុកដើម្បីទៅធ្វើការរកលុយរកកាក់ដែរបាទការដែលយើងទៅបួសគឺយើងធ្វើស្វែងរកធម៌ដើម្បីឲ្យខ្លួនឯងទៅបានសេចក្តីសុខសម្រាប់ក្រុមគ្រួសារឲ្យខ្លួនឯងបានស្ងប់សុខហើយទៅអនាគតជាតិផងដែរបាទអញ្ចឹងគេហៅថាយើងទៅរោស្វែងរោធនហ្នឹងដើម្បីទី1ជួយខ្លួនឯងបាទជួយខ្លួនឯងតាមត្រូវបាទតាមត្រូវតាមត្រូវបាទទី2ជួយដល់ឪពុកម្ដាយបាទបាទតាមត្រូវទី3គេហៅថាជួយសពផ្សាយគេហៅផ្សាយមេត្តាចិត្តដល់មនុស្សលោកនិងសត្វឲ្យគាត់រួចចាកផុតទុក្ខកម្មពៀរទាំងអស់ឥឡូវហើយមិនមែនតែមិនមែនយើងទៅហ្នឹងគេហៅថាសប្បាយឬក៏ដោះខ្លួនយកតាអ្នកខ្លះគេថាយករួចខ្លួនហ្នឹងបាទគេថាយករួចខ្លួនទេក៏ប៉ុន្តែមិនមែនទេអ្នកដែលសាងលះបាំងអលះបាំងអវ័យសពបែបយ៉ាងហ្នឹងគឺទុកលំបាកណាស់បងប្អូនដឹងស្រាប់ហើយយើងទៅធ្វើធុដងគេហៅលោកធុដងបាទអើគេប្រគេនអវ័យមកហ្នឹងបានតាមមកចង្ហាន់ទេលុយក៏អត់កាន់ដែរបាទបាទលុយអត់កាន់ទេបច្ច័យអត់កាន់ទេអញ្ចឹងបាយចាក់ចូលគ្នាជួយមកហូបអីឆាឬក៏ឆ្ងោអីអីចាក់ចូលគ្នាច្បល់ហូបដៃបាទអញ្ចឹងឥឡូវយើងមកសួរថាកម្រងទៅបួសនៅវត្តណាហើយឮដល់ទៅភ្នំកលែងក៏ប៉ុន្តែមិនមែនទេណាយើងបួសនៅវត្តមិនមែនភ្នំកលែងទេណាបាទទី1ខ្ញុំបួសនៅវត្តនិក្រតវ័នគុលតតឹងថ្ងៃណាដែរអូនថ្ងៃណាបួសថ្ងៃទី17ខែ5ហ្នឹងបាទបាទបាទអញ្ចឹងសម្រាប់ខែ5បាទសម្រាប់ហើយអរគុណបាទថាសារយើងមានពេលវេលាខ្លីបាទប៉ុន្តែក៏អ្វីដែលចង់ជម្រាបជូនគឺតាក់ស៊ីគាត់នឹងទៅបួសមែននៅក្នុងថ្ងៃ17ខាងមុខនេះហើយគាត់ក៏មានប័ណ្ណជម្រាបពីរប័ណ្ណដើម្បីជម្រាបប័ណ្ណជម្រាបតែមួយប័ណ្ណទេបាទគឺដើម្បីបកស្រាយជម្រាបលាទស្សនិកជនហើយអត់មានប័ណ្ណប្រវត្តិចិត្តទេគឺប័ណ្ណសុបាយបាទប័ណ្ណសុបាយអញ្ចឹងសូមអញ្ជើញប័ណ្ណអីឥឡូវក្នុងចំណោមពីរប័ណ្ណឥឡូវដោយសារយើងនិយាយនៅយូរហើយឥឡូវកាត់ប័ណ្ណយកប័ណ្ណឥឡូវប័ណ្ណបរោះគ្រប់លក្ខបរោះគ្រប់លក្ខបាទចាអញ្ចឹងរីនេះទស្សនាអនុសាវរីយ៍សាដៃចុងក្រោយរបស់តាស៊ីដូចតទៅបាទសូមអញ្ជើញមុនទៅបួសបាទអរគុណបាទសូមជម្រាបសួរបាទអាដាមលោកទាវបាទសូមបាយបងប្អូនកំពុងតាមដានប្រឡាច់បងទៅបើអើយកុំនៅដល់ណាអ្នកណាក៏ថាបងជាបរោះគ្រប់លក្ខវៃវៃក៏មានតែអ្នកមានតែប្រាក់បងសាក់ឲ្យផងធ្វើអ្វីបងធ្វើមិនខុសបងសំមិនយ៉ាងណែអាយ៉ាបងធ្វើខុសដែរខុសដែរក៏បាត់តែស្រីគួរធ្វើឡំដំជាពីរោននៅកៅអីបងធ្វើបាត់ត្រីក៏ធ្វើបាត់ដែរបងចេះទាំងអស់ការងារក្រៅពីធ្វើចោលចេះច្រើនណាស់បងចេះតែខោប៉ះអាវទីក្លោក៏បាត់ចេះមកមកទៅបោះទៅអីបងសុខភាពចិត្តពីជាតិពីរាប់បានបងធ្វើទីហេតុ
បានមិនចាញ់គេទេអាយចេះឆ្លាតចាំបាយតពូទៅអីអូជំនាញអូនតែជួយចាំអូនហើយអេខំបានគេដល់ពេលហើយបងទៅបើអីគុំនៅដល់ណាខ្លាញ់ញ៉ាំណាក៏ថាបងជារស់គ្រប់លានវិញវិញក៏មានមាសតាក់តាក់មានទាំងប្រាក់ឡើងប៉ុនប្រាក់ហើយផងធ្វើអ្វីបងធ្វើមេឃុំបោះសំមួយយ៉ាងណាសំទាំងអស់បងធ្វើតៅកែខៅកែក៏បានតែស្រីរួចធ្វើឡងតុងជាអីរោននឹងកៅអីបងធ្វើមន្ត្រីក៏ធ្វើបានដែរបងចេះទាំងអស់ការងារក្រៅពីជួយចោលចាឡូបងចេះទេខោតែអាវពីខ្លោក៏បានរូបបងសុភាពចិត្តមានទៀតគេរាប់អានបងធ្វើទេហ៊ានបានមិនចាញ់គេទេយើងឡាច់បងទៅអូនឡាច់បងទៅចាបាច់ដើមទីទេអើឡាច់បងទៅតាអូនស្លាញ់មួយណារើសទៅអូនរើសទៅអើចង់និយាយថាបងអញតាពោះអើអេឈប់សិនបើលឿនម៉េចទេអំកភិមអញតាត់បួផងចង់អាហើយមិនចង់អាទេចង់និយាយថាបងអញស្លាញ់ខ្ញុំខ្លាចវាខងបាទទេបាទចង់និយាយថាឧទរទៅបួដូចតែចង់អញ្ជើញមកឡើងកម្មវិធីម្ដងៗបានទេមើលទៅឡើងបានតន្តែទេសនាឡើងកម្មវិធីពុទ្ធសាសនាចាហើយបងឯងស្អីគេហ្នឹងហ៎តើបូស្អីគេគ្រឿងអលង្ការក៏សបើមែនអីទុកជាចំណងដៃចុងក្រោយទេណាអនុសាវរីយ៍មុនទៅបូមានតែមួយខ្សែនេះដើម្បីបញ្ជាក់ភាពស្មោះត្រង់នាងចាញ់អូបែរអនុសាវរីយ៍ខ្ញុំមកគេធ្វើអីណេះទេតែខ្ញុំគិតក្នុងចិត្តថាប្រៃប្រពន្ធគេបែបប្រៃទៅបួសមកបើដូចពិបាកចិត្តណាខ្ញុំមានអារម្មណ៍លេងកំ្លែងចេញទៀតមែនទេដោយសារសិល្បៈបាទយល់សិល្បៈបាទកាពិតត្រូវតែចឹងមែនទេដោយសារមិនមែនឲ្យប្រពន្ធទេដឹងយកធ្វើអីទេអានេះចងកស៊ូទេយកឲ្យនេះឆ្ងល់ចលក់ផងបាទបងចាម៉េចទោះមិនតែអារម្មណ៍ពិតអមអត់ដាច់ចិត្តឲ្យប្តីទៅណាអារម្មណ៍ពិបាកខ្លាំងបងពិបាកនឹងទទួលយកនៅពេលហ្នឹងតែធ្វើម៉េចបើគាត់ចង់ចឹងហើយណាមានទ្រាំតាមគាត់អញ្ចឹងហ៎បើខ្ញុំចង់ចឹងរត់ទៅពូខ្ញុំចង់និយាយថាហ្នឹងអាចចំណុចហ្នឹងឯងធ្វើឲ្យខ្ញុំមិនដាច់ចិត្តបាទមិនដាច់ចិត្តបាទអត់អីទេគាត់យើងអាចអសារទៅវត្តយកប្រជាហានទៅប្រគេនលោកទៅចាចាបាទដើម្បីឃើញមុខលោកតែកុំធ្វើឲ្យលោកនឹកដាកុំឲ្យអាត្មាចង់កុំឲ្យថាចង់ចង់សឹកមកវិញបាទចង់សឹកវិញទេបាទក៏ពិតមើលនៅក្នុងនោះថាចង់ទៅឲ្យឆ្ងាយតែមិនកុំឲ្យឃើញសារទៅឃើញពេកអាចធ្វើឲ្យបួសនឹងអត់ស្ងប់ប៉ុន្តែខ្ញុំយល់ថាអារម្មណ៍ដែលយើងជ្រើសយកផ្លូវហ្នឹងគឺដើម្បីដូចតាស៊ីជំរាបជូនខ្ញុំប៉ុន្តែអារម្មណ៍យើងអ្នកនៅនេះគឺច្បាស់ជាអ្នកណាក៏ដូចអ្នកណាដែរឬស្រីធម្មតាធម្មតាមនុស្សស្រីឯណាមួយលក្ខណៈគ្រួសារបើសិនថាបុគ្គលគ្រួសារម្នាក់ចេញទៅឆ្ងាយហើយឆ្ងាយក៏ពិតមែនតែឲ្យដឹងតំណឹងនឹងចិត្តឲ្យស្ងប់តែនេះឆ្ងាយបំផុតទេតើបួសវាអាចប៉ះពាល់គ្នាបានទេតើបួសទោះបីនៅចិត្តគ្នាក៏មានអារម្មណ៍ថាឆ្ងាយដែរខ្ញុំយល់ថានៅឆ្ងាយប៉ុន្តែសំខាន់គឺយើងបានទេផលរបស់គ្នាតែគាត់ចង់ប្រើទូរស័ព្ទទៅតែតងតាមហ្នឹង Facebook ហ៎បោះ Facebook ថត Facebook បោះគាត់មើលឃើញហ៎អត់ទេនិយាយគាត់ហ៎ខាងគាត់ហ៎អូគាត់ហ៎ខាងគាត់ក៏គាត់ប្រើទូរស័ព្ទទេអត់ប្រើទេប្រើឲ្យកុំប្រើឲ្យកុំចាចេះទី1បើយើងនៅច
ជាសង្ឃក្នុងការរៀនសូត្រគឺយើងអាចប្រើបានការតំណាក់តំណងខលសួរសុខទុក្ខនៅណាក៏ប៉ុន្តែបើខ្ញុំទៅគេហៅថាធ្វើធុដងអូបំងចង់ធ្វើធុដងទៀតអ្ហ៎បាទធ្វើធុដងអញ្ចឹងយើងលះអស់ហើយទូរស័ព្ទក៏យើងអត់ប្រើទេបាទអញ្ចឹងកុំឲ្យគេថាអារម្មណ៍អត់ស្ងប់ហ្នឹងលួចដាក់ GPS លួចដាក់ GPS ដាក់ GPS ហ្នឹងពិបាកទៀតទេបើចង់ជួបអាហ្នឹងតអុចធូបបាទអត់ធូកអានឹងយើងអាចជុំសបិនជុំសបិនបាទអត់ធូកនិយាយថាមិនទៅបានជួបគ្នាហ្នឹងចាកាពតតាស៊ីមានបំណងវែងឆ្ងាយណាកាពតក្រៅពីទៅបួសធម្មតាហើយលោកម៉ងទៅធូដងទៀតបើធូដងផាជាប្រមកខ្លះអត់ដឹងទេបើធូដងគឺការធ្វើដំណើរដល់ណាយប់ណាគឺតាមដើម្បីលក្ខណៈពិបាកម៉ងចង់ថាធូដងគឺលះបង់សពបាច់យ៉ាងគឺថាស្អីក៏ទៀមទាស្អីក៏លះបង់បានដេកយប់ណាដេកហ្នឹងមានអីញ៉ាំហ្នឹងឈឺពេលណាឈឺពេលហ្នឹងហ្នឹងអូហ្នឹងការធ្វើគេបារម្ភទៀតហើយចាចាអរគុណច្រើនសម្រាប់បងប្អូនអីទេលោកតាក់ស៊ីគេស្គាល់ទូទាំងប្រទេសចឹងទៅដល់ណាអាចមានបងប្អូនយើងអាចឃើញហ៎បាទអីទេអរគុណណាបាទចឹងមានពាក្យពេចន៍ចាំក្រោយទាំងភីមទាំងតាក់ស៊ីបាទសូមចេញបាទចានាងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាអរគុណច្រើនទាំងអស់គ្នាដែលចូលចិត្តអាណិតស្រឡាញ់ខ្ញុំទាំងពីរនាក់នៅការផ្ដល់កំណត់ការខមមិនមកតាម Facebook និងលើកទឹកចិត្តខ្ញុំនិងលើកទឹកចិត្តគ្រួសារខ្ញុំនៅការដែលខ្ញុំអើយឃ្លាតឆ្ងាយពីគាត់អរគុណជាច្រើនចាគាត់ចង់ដឹងគាត់ខមមិនយោបល់ល្អល្អចាគាត់លើកទឹកចិត្តឲ្យបងតាក់ស៊ីអើយសុខភាពល្អនឹងបដូរកំណត់ផ្លាស់បដូរពេញធ្វើម៉េចមកគាត់ថាបាននិស័យចានិស័យជួបគ្នាត្រឹមហ្នឹងចាអញ្ចឹងវាជាប់ធំពាក្យនិស័យតែនិស័យហ្នឹងពិបាកនឹងទទួលយកខ្ញុំជាមនុស្សស្រីគាត់គាត់ថាគាត់មិនប្រកាសអាចទៅបួសរហូតណាអាចពេលរហូតធွာឃើញហើយគាត់អាចមកវិញមកវិញអីមកថ្ងៃមិនស្ដាប់ពាក្យគាត់ថាអស់និស័យអស់និស័យជាមួយព្រះអស់និស័យជាមួយព្រះហើយគាត់មិនឃើញទេអាច3ថ្ងៃឬក៏មួយអាទិត្យពេលហ្នឹងតែអីសុយឃ្លានមកហើយឃ្លានល្ងាចដល់សារខ្ញុំឃ្លានល្ងាចពិបាកយកឃ្លានល្ងាចដល់ដល់សារខ្ញុំអាសាទៅតិចមិនឃើញដល់ពេលយើងអាសាទៅយើងបាបទៀតមកឃើញវិញបាបអញ្ចឹងវាពិបាកអញ្ចឹងមិនទេតែយើងទៅយកតាមបងយកគេអាចឃ្លានអាចឃ្លានល្ងាចរហូតធំដល់រួចមកវិញហើយឃ្លានដែរក៏ប៉ុន្តែយើងគេហៅថារៀនលះអត់ទេអាមួយទឹកដបងបាក់ឡើងខ្លួនណាបាក់ទៅងាយឡើងទ្រាំមើលអាបាយបាយអានេះយើងលេបទឹកមាត់តិចតិចសិនទៅអត់ទេអូនពេលឃ្លានខ្លាំងណាពេលឃ្លានខ្ញុំទៅកបាល់ពេលហ្នឹងអារម្មណ៍ពេលហ្នឹងពិបាកខ្លាំងខ្ញុំទៅកបាល់ត្រែងងៀតនៅលើចុងភៅរហូតតែគេខ្វាត់ហ្នឹងហើយអញ្ចឹងបាទអរគុណណាសូមជ័យកាត់បាទអរគុណច្រើនជាកិច្ចចុងក្រោយខ្ញុំបាទប្រសុំថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN ដែលបានរើសកម្មវិធីប្រឡងកំ pl ែងតាំងពីមុនដែលខ្ញុំបានបានកម្មវិធីមហាកំ pl ែងបាទកម្មវិធីមហាកំ pl ែងខ្ញុំមានថ្ងៃនេះដោយសារស្ថានីយ៍ទូរទស្សន៍ CTN បាទហើយអរគុណដល់លោកតាវីទ័រដែលគាត់បានបណ្ដោះបណ្ដាលបាទគេហៅថាបាត់ពិសោធន៍បាទអ្វីអ្វីដែលខ្ញុំមិនធ្លាប់មានគឺគាត់ជាចំណេះដឹងបាទសុជីវធម៌ក្នុងការសម្ដែងក្នុងការនិយាយស្ដីអញ្ចឹងអរគុណច្រើនដល់លោកតាព្រមទាំងដល់បងប្អូនបាទពុកម៉ែបងប្អូនក្នុងនិងក្រៅប្រទេសអ្នកខ្លះខលមកយំឮថាខ្ញុំទៅបួសខលយំយំច្រើនណាស់ការសោកស្ដាយចូលរួមក៏ប៉ុន្តែគេហៅថាជានិស្ស័យហើយណាបំរើអារម្មណ៍ពុកម៉ែបងប្អូនបានត្រឹមហ្នឹងអញ្ចឹងជូនពរពុកម៉ែបងប្អូនហើយជូនពរបងស្រីបាទព្រមទាំងបងធីបាទអរគុណទាំងលោកគ្រូភ្លេងខ្មែរបាទភ្លេងសម័យបាទរកទទួលទានមានបានសុខសប្បាយទៅក្រុមគ្រួសារទៅទីកន្លែងណាសុខគ្រប់វិនិតិជូនពរដល់បងកាមេរ៉ាទាំងអស់បាទអរគុណច្រើនសូមជម្រាបលាបាទបាទអរគុណសេភីមសូមថែមបន្តិចចាសូមជម្រាបថាពុកម៉ែបងប្អូនគាត់ឆ្ងល់ច្រើនហ្មងឆ្ងល់ថាហេតុអីក៏ប្តីតបួបញ្ហាអីចំណុចនេះក៏គាត់ឆ្ងល់តែមិនអស់ចិត្តចាឥឡូវចង់បកស្រាយសារជាថ្មីម្ដងទៀត
ថារវាងជីវិតប្តីប្រពន្ធខ្ញុំគឺអត់មានបញ្ហានឹងគ្នាទេហើយសុខភាពគាត់ក៏មិននេះដែរចង់និយាយថាវាមិនជាបញ្ហាដែរអ្នកខ្លះគេថាគាត់ឈឺច្រើនដោយសារគាត់តូចចិត្តនឹងជំងឺគាត់ហ្នឹងបងគាត់រត់ទៅគេស្លៀកឆែកទៅមើលគេដែរតើចាឃើញគេស្លៀកឆែកនៅលួចមើលគេនៅដែរហើយអញ្ចឹងបងប្អូនគាត់ឆ្ងល់គាត់ចេះថាប្រហែលជាតាក់ស៊ីគាត់តូចចិត្តនឹងខ្លួនគាត់កើតជំងឺនឹងហើយបានគាត់រត់ទៅបួសកិច្ចវេះយករួចខ្លួនតាមការពិតគឺថាគាត់មាននិស្ស័យជាមួយព្រះយូរហើយគាត់សុំខ្ញុំបួសយូរហើយបងសុំបួសជាយូរឆ្នាំតែខ្ញុំអត់ឲ្យទៅហ្នឹងហើយហ្នឹងគាត់ថាចង់បកស្រាយតែប៉ុណ្្នឹងគឺថាខ្ញុំឲ្យគាត់អត់មានបញ្ហាអីទេគឺគាត់ចិត្តគាត់បងសុំជាមួយព្រះតែម្ដងគាត់ឃើញគាត់ពីអ្នកយើងដឹងតែអត់មានឈឺហើយបាត់ហើយបាទអត់ទេហើយអរគុណដល់លោកគ្រូពេទ្យចិត្តធម៌ដែលគាត់ធានាព្យាបាលដោយឥតគិតថ្លៃហើយតាមបណ្ដាក្រុមហ៊ុនច្រើនដែលគាត់ជំនាញព្យាបាលរូបខ្ញុំចាអរគុណអរគុណប៉ុន្មានទេពេលដែលទៅបួសនឹងឈឺអាចជួយព្យាបាលបានមិនមែនថាទៅលោកទៅបួសជាលោកឯងយកអត់ឈឺណាមែនទេបាទបាទអរគុណបាទអរគុណចំពោះតាក់ស៊ីនិងបងសៃភីមណាដែលបានឡើងមកបកស្រាយចង្អល់ហើយក៏ជាការជំរាបលាណាព្រោះតែថ្ងៃ17នេះគឺថាគាត់នឹងសម្រេចចិត្តបួសជាផ្លូវការហើយនៅវត្តគុលតឹងបាទអញ្ចឹងថ្ងៃក្រោយបើចង់ជួបតាក់ស៊ីអីយើងលេងបានឃើញគាត់លេងកម្លាំងហើយអាចឃើញគាត់សូត្រធម៌វិញម្ដង